ជាតិដ៏មហោចារ្យជាយុសង្គមកម្ពុជាថ្មីដែលគ្មានអ្នកមានគ្មានអ្នកក្រនៅពេលបើកយុទ្ធនាការឃោសនារបស់ឆ្នោតខ្ញុំបានធ្វើជាឃោសនិករបស់គណៈបកប្រជាធិបតេយ្យផងនិងរបស់កុំប្រជាជនព្រោះបេក្ខជនរបស់គណៈបកប្រជាធិបតេយ្យនៅតំបន់ឆ្លងក្រចេះដែលជាតំបន់កំណើតខ្ញុំជាសមាជិកប្រជាជនហើយជាមិត្តភក្តិរបស់នបផាន់ដល់សន្និសិទសិនណាវបានចុះទៅលេខាហើយខ្ញុំក៏បានចូលមកភ្នំពេញជាមួយនឹងក្រុមអក្បត់នេះពេលនោះខ្ញុំធ្វើការនៅការិយាល័យតាក់ទងរវាងក្រុមអក្បត់នេះនិងពួករដ្ឋការរបស់យោធាសេះនុខ្ញុំរស់នៅកន្លែងប្រហែល3ខែក៏ចេញមករៀនសាលានៅកម្ពុជាបុត្រចូលមកដល់ភ្នំពេញភ្លាមខ្ញុំបានត្រូវពួកអប្រជាចលនារបស់សិនុកថាញ់តាក់ទងឲ្យសរសេរកាសែតរបស់វាខ្មែរថ្មីខ្ញុំមិនព្រមព្រោះតែកាសែតនេះចុះផ្សាយអត្ថបទជាបន្តបន្ទាប់និយាយអំពីវិវាទស្តាលីនទី2ហើយកាន់ជើងទី2ប្រឆាំងនឹងស្តាលីនដែលខ្ញុំស្រឡាញ់និងគោរពស្តាលីនខ្ញុំមិនសុខចិត្តសរសេរនៅក្នុងកាសែតខ្មែរថ្មីនេះទំនាស់រវាងក្រុមប្រឆាំងចលនានេះនិងខ្ញុំកាន់តែឡើងកម្រិតនៅពេលពួកវាវិប្រហាឆ្វេងក្នុងបកប្រជាធិបតេយ្យនិងវិប្រហាពួកក្រុមប្រជាជនខ្ញុំកាត់ផ្តាច់ចេញពីក្រុមនេះនៅចុងឆ្នាំ1955ក្រោយពីដំណើរទស្សនកិច្ចរួមមួយទៅខេត្តសៀមរាបនិងឧត្តមមានជ័យដែលនៅក្នុងនោះខ្ញុំចាប់អារម្មណ៍អំពីបែកការរបស់ពួកនេះវិប្រហានិងប្រឆាំងកុម្មុយនីនិងវិប្រហាកម្លាំងជាតិគ្នាឯងមិនឃើញគ្រោះអាសន្ននៃចក្រពត្តិអាមេរិកក្រោយពីឈប់នៅក្នុងការិយាល័យតាក់ទងជាមួយនឹងពួកអាចារ្យរាំងសៃមកខ្ញុំមករស់នៅជាមួយនឹងម្ដាយធំសាច់ថ្លៃខ្ញុំនៅមុខពេទ្យចិនបានមួយរយៈដែលត្រូវគាត់ប្រាខ្ញុំពេកពិសេសឲ្យលោកទឹករកពេលរៀនសូត្រមិនបានខ្ញុំក៏មករស់នៅជាមួយនឹងមិត្តភ័ក្តិម្នាក់រៀនថ្នាក់ទី2ទំនើបដូចគ្នាឈ្មោះសាវិលស្លាប់នៅឆ្នាំ1960នឹងទីស្នាក់ការសមាគមសិស្សចាស់នៅវិទ្យាល័យសិសវត្តខ្ញុំរស់នៅជាមួយឈ្មោះអ៊ុលចិនអក្បត់រុសរិនហើយខ្ញុំក៏បានតាក់ទងជាមួយនឹងមុតខ្នុលដែលរៀននៅខាងកាត់ដេទើបនឹងមកពីប្រទេសបារាំងនៅពេលនោះខ្ញុំបានចូលបង្រៀននៅសាលាចម្រើនវិជ្ជាពលគឺនៅឆ្នាំ1956នៅសាលាចម្រើនវិជ្ជានេះខ្ញុំបានស្គាល់ឈ្មោះមីអំនិងអាមែនសានវាធ្វើជាអគ្គនរៈសាលានិងបសុលុតសដែលធ្វើជាសាស្ត្រាចារ្យនៅសាលានោះមួយរយៈពេលដែលខ្ញុំស្នាក់នៅទីស្នាក់ការសមាគមនិស្សិតចាស់វិទ្យាល័យស៊ីសវ័តឈ្មោះហ៊ូយុនក៏មករស់នៅកន្លែងនោះមួយរយៈកាលដែរក្នុងរយៈកាលនោះខ្ញុំបានទិញសិភើលោកប្រធានម៉ាសេតុងមើលច្រើនហើយកាន់តែស្រឡាញ់របបសង្គមនិយមនិងឧត្តមគតិកុម្មុយនីសនិយមកាលក្នុងឆ្នាំ1950ដល់ឆ្នាំ1955ខ្ញុំចង់កំហឹងទៅនឹងរាជាធិបតេយ្យហើយឈឺចាប់ចំពោះទុក្ខវេទនានិងភាពក្រីក្ររហែមរហាមរបស់បងប្អូនកសិករពិសេសរបស់ម្ដាយខ្ញុំផ្ទាល់ដល់ឆ្នាំ1956ខ្ញុំយល់បញ្ហាមួយកម្រិតទៀតហើយបានបដិញ្ញាចិត្តចូលរួមសកម្មភាពជាមួយនឹងជនបដិវត្តសង្គមនិយមដែលមាននិស្សិតចម្រើននិងបញ្ញាជនចម្រើនទើបមកពីប្រទេសបារាំងជាតំណាងការនៅរៀនសាលាកម្ពុជាបុត្រខ្ញុំបានទទួលឥទ្ធិពលខាងសម្ភារៈនិយមបដិជ្ជសម្បុបាទ
និងសម្ភារៈនិយមប្រវត្តិសាស្ត្រដោយការបង្រៀននិងការឃោសនារបស់ឈ្មោះមៃម៉ាន់សាស្ត្រាចារ្យចម្រិតនៅកម្ពុជាបុតក៏បានឃោសនាឲ្យឃើញអំពីគ្រោះថ្នាក់របស់ចក្រពត្តិអាមេរិកដែលមកផ្លាស់អាណានិគមបារាំងនៅប្រទេសយើងពេលនោះចលនាមហាជនប្រឆាំងទៅនឹងកិច្ចព្រមព្រៀងដោយយោធាខ្មែរអាមេរិកថ្ងៃទី16ខែឧសភាឆ្នាំ1955ផុសផុលសន្ធោសន្ធិណាក៏ដូចជាចលនាមហាជនទាមទារឲ្យកម្ពុជាប្រកាន់យកនូវនយោបាយព្យាក្រឹតក្រោយពីសន្និសីទបានដងនៅចំពោះមុខចលនាមហាជនដ៏ខ្លាំងក្លាដូច្នេះពួកអាប្រចាំចលនាមិនហ៊ានចេញមុខធ្វើការឃោសនាចំហនៅពេលបោះឆ្នោតខែកញ្ញាឆ្នាំ1955នៅពេលដែលខ្ញុំកំពុងទទួលការឃោសនារបស់ពួកចម្រើនខ្ញុំក៏ទៅតេតងនឹងពួកប្រចាំចលនាខ្លះៗខ្ញុំបានទៅចូលរួមនៅក្នុងការប្រជុំរបស់ក្រុមនេះថាតើត្រូវបង្កើតជាគណៈបកមួយចំហឬបន្តធ្វើការនៅក្នុងគណៈបកប្រជាធិបតេយ្យកន្លែងប្រជុំគឺផ្ទះអក្បត់សង្កសាវ៉ាត់ចាងវាងកសិតខ្មែរថ្មីតែពេលនោះពួកវាប្រជុំតែអ្នកទទួលខុសត្រូវប៉ុណ្ណោះដល់ប្រជុំយើងបានពួកវាម្នាក់មកប្រាប់លទ្ធផលថាមិនចេញជាគណៈបកប្រជាធិបតេយ្យតទៅទៀតនៅពេលបើកយុទ្ធនាការឃោសនាបោះឆ្នោតខ្ញុំបានធ្វើជាឃោសនិករបស់គណៈបកប្រជាធិបតេយ្យផងនិងរបស់កុំប្រជាជនព្រោះបេក្ខជនរបស់គណៈបកប្រជាធិបតេយ្យនៅតំបន់ឆ្លងក្រចេះដែលជាតំបន់កំណើតខ្ញុំជាសមាជិកប្រជាជនហើយជាមិត្តភក្តិរបស់នបផាន់ក្រោយពីបោះឆ្នោតចាញ់ពួកគណៈបកប្រជាធិបតេយ្យបាក់ស្មារតីខ្លះសារភាពសង្គមរាស្ត្រនិយមខ្លះគឺពួកចម្រើនក៏បន្តតស៊ូខ្ញុំកាន់តែមានសមានចិត្តជាមួយនឹងពួកចម្រើនជាបញ្ញាជនឆ្វេងដែលទើបនឹងមកពីស្រុកបារាំងសមានចិត្តនេះមូលហេតុមួយដែលនាំឲ្យខ្ញុំផ្ដាច់ខ្លួនពីពួកអាសិនងប់ថាញ់ក្រោយចាញ់ឆ្នោតពួកនេះដឹកនាំដោយមេស៊ីមវ៉ាន់សិនបាននាំគ្នាធ្វើទស្សនកិច្ចទៅតំបន់សៀមរាបអង្គរនឹងរវាងសម្រងចង្កាក្នុងពេលធ្វើដំណើរពួកវាបានជាថ្មេះឌីលពួកកុម្មុយនីស្តាលីននិងពួកបញ្ញាជនចម្រើនដោយខ្ញុំការពារពួកនេះពួកវាក៏ប្រតិចផ្ដាសាខ្ញុំហើយបដិសេធខ្ញុំឲ្យឯកកោជាមួយនឹងអាកុងអនដែលពេលនោះវាប្រកាន់យកអកបកិរិយាកណ្ដាលហើយបាននិយាយថាគ្រូខ្ញុំអុចវ៉ែនបានអប់រំខ្ញុំឲ្យស្រឡាញ់កុម្មុយនីដល់ត្រឡប់មកវិញខ្ញុំជប់តាក់តងជាមួយនឹងពួកក្រុមអប្រជាចលនានេះព្រោះឃើញពួកវាកាន់តែប្រតិកិរិយាប្រឆាំងកុម្មុយនីសខ្លាំងឡើងខ្លាំងឡើងហើយធ្វើសកម្មភាពបំបីបំបាក់ជួអ្នកស្នេហាជាតិជួអ្នកចម្រាញ់ដោយចង់ភ្ជាប់ខ្លួនទៅនឹងចលនាចម្រាញ់ចលនាសង្គមនិយមហើយចង់រៀនសូត្រទ្រឹស្ដីម៉ាក់លេនីនបានជានៅពេលកណ្ដាលឆ្នាំ1956ខ្ញុំសមមិត្តខ្នុលចូលក្នុងចលនាម៉ាក់និយមខ្មែរលើកទី1មិត្តខ្នុលថាមិនដឹងទេហើយលើកទី2ក៏គាត់ឆ្លើយដដែលក៏ប៉ុន្តែប្រហែលថ្ងៃក្រោយមកអ៊ីងសេរីបានមកលេងនឹងខ្ញុំសុសុកទុកហើយបានស្នើឲ្យខ្ញុំសរសេរអត្ថបទនីតិអន្តរជាតិសម្រាប់កាសែតឯកភាពដែលមានពឹងសោយជាចាងវាងមួយរយៈមកបងអេងសេរីបានប្រាប់ខ្ញុំឲ្យទៅប្រជុំនៅផ្ទះបងវ៉នពេលយប់ក្នុងឋានៈជាជនមង្គល
នៅពេលទៅដល់ផ្ទះបងវងខ្ញុំឃើញមានឈ្មោះណុតប៉ានារ៉ាតាក់ហេងហ៊ូយុននិងម្ចាស់ផ្ទះក្រុមយើងទាំង5នាក់បានចូលរួមប្រជុំជាមួយគ្នារាល់អាទិត្យដែលមានឈ្មោះហ៊ូយុនជាប្រធានហើយពេលខ្លះក៏មានបងអៀងសេរីចូលរួមបន្ទាប់មកក្រុមនេះក៏បែកគ្នាហើយចូលមកប្រជុំនៅសាលាចម្រើនវិជ្ជាវិញក្រុមថ្មីរបស់ខ្ញុំមានណុតប៉ានារ៉ាសៀតឆែអាម៉ែនសានដែលមានបងអៀងសេរីជាប្រធានប្រជុំខ្ញុំទទួលភារកិច្ចតេតងយកការពីអក្បត់កាងរិតហើយរៀបការជូនបងអៀងសេរីរាល់អាទិត្យ